អ្នកស្រីជំនឿជាទីគ្រប់ចិនបានជញ្ជូនយន្តហោះទម្លាក់ក្របបៃនៃក្លេអាសរុបចំនួន18គ្រឿងចូលដំបានការពីអាការរបស់តៃវ៉ាន់គណៈភៀបតੰតੰនៅតែបន្តក្នុងដំបានច្រកសម្បត្តិតៃវ៉ាន់នេះបតាមការចិញ្ចឹសាយដោយទីត្នាក់ងារសាព័ត៌មាន AFP នៅថ្ងៃអង្គារទី13ខែធ្នូឆ្នាំ2022 ទីក្រុងតៃប៉េបានឲ្យដឹងនៅថ្ងៃអင်္ဂါចិនបានឆ្លាត់យន្តហោះទម្លាក់ក្របបែកនុយក្លេអ៊ែរចរានមិនធ្លាប់មានគឺរហូតដល់18គ្រឿងចូលមកក្នុងដំបន់កំណត់អត្រាសញ្ញាកាពីតដែលហៅកាត់ថា ADIZ របស់តៃវ៉ាន់ គណៈភេបតានតឹងនៅតែបន្តក្នុងដំបន់ច្រកសមុទ្រតៃវ៉ាន់នេះបាទតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃអង្គារទី13ខែធ្នូឆ្នាំ2022ក្រសួងការបរទេសតៃវ៉ាន់បានអះអាងថាយន្តហោះយោធាចំនួនសរុបចំនួន21គ្រឿងបានហោះចូលមកកាន់ភៀននរដីនៃដំបន់ ADIZ របស់ខ្លួនកំឡុងរយៈពេល24ម៉ោងចុងក្រោយដោយក្នុងនោះរួមមានទាំងយន្តហោះដែលអាចផ្ទុកគ្រាប់បែកនុយក្លេអ៊ែថុន A5 មួយចំនួន18គ្រឿងវាជាការចាត់ឡាត់យន្តហោះ A6 ចំនួនច្រើនបំផុតក្នុងរយៈពេលមួយថ្ងៃកត់ចាប់តាំងពីទីក្រុងតៃប៉ិចាប់ផ្ដើមបញ្ចេញតនន័យប្រចាំថ្ងៃស្ដីពីបញ្ហានេះកាលពីខែកញ្ញាឆ្នាំ2020មកយន្តហោះ A6 គឺជាយន្តហោះទម្លាក់ក្របបៃតង Snow របស់យោធាចិនជាធម្មតាចិនកម្រនឹងបញ្ជូនយន្តហោះ A6 លើស5គ្រឿងក្នុងរយៈពេលមួយថ្ងៃណាស់ប៉ុន្តែវាបានកាត់ឡើងគួរឲ្យកាត់សម្គាល់នៅមួយរយៈចុងក្រោយនេះពេញមួយ ខេបវិទ្យាកាកន្លងទៅចិនបានបញ្ជូនយន្តហោះ A6 សរុប21គ្រឿងឲ្យហោះចូលដំបាន ADIZ របស់តៃវ៉ាន់រីឯសម្រាប់ខេបធ្នូវិញគឺទួលលេខស្ថិតនៅចំណុច23គ្រឿងរួចស្រេចទៅហើយគណៈទៅបតែជិតពាក់កណ្ដាលខេបប៉ុណោះ ក៏បញ្ជាក់ថាប្រទេសជាច្រើនសុទ្ធតែមានតំបន់ ADIZ រៀងៗខ្លួនរួមទាំងសហរដ្ឋអាមេរិកកូរ៉េខាងត្បូងជប៉ុននិងចិនហើយវាខុសពីតំបន់ដែនអាកាសអធិបតេយ្យតំបន់ ADIZ លាតសន្ធឹងហួសពីតំបន់ដែនអាកាសដើម្បីឲ្យយន្តហោះបរទេសដែលចូលមកក្នុងតំបន់នេះអាចប្រកាសពីអត្តសញ្ញាណរបស់ខ្លួនប្រាប់ដល់អាជ្ញាធរអាកាសចរប្រចាំតំបន់សម្រាប់តំបន់ ADIZ របស់តៃវ៉ាន់គឺមានទំហំធំឆ្ងាយជាងដែនអាកាសផ្ទាល់របស់តែ បានហើយនៅកន្លែងខ្លះវាជន់គ្នាជាមួយដំបាន ADIC របស់ចិនហើយថែមទាំងរອບបញ្ចោលដែនអាកាសរបស់ចិនតែម្ដងទៀតផង